បានតាមតាខាង4 50 4មកញ៉ាំគ្នាមកគ្នាណាខ្ញុំសិលនំគ្រូណាតា4តាមួយដាច់ចោលដាច់កែកមួយទៅเล่นมาเล่นมาเล่นมาเล่นyou